យោងតាមលោកអេរិកតូលេហ្វសិនអ្នកជំនាញផ្នែកបោសសម្អាតអាវុធជាតិផ្ទុះនៃអង្គការកាកបាទក្រហមអន្តរជាតិគឺមានគ្រាប់មីនជាច្រើនគ្រាប់ត្រូវបានភៀកគីចំនួនទាំងសងខាងអ៊ុយក្រែននិងរុស្ស៊ីដាក់បង្កាយកប់ក្រោមដីនៅតំបន់ខាកសុនជាប់ដងទន្លេញេប្រដែលជាខ្សែសមរភូមិជួរមុខក្រុមការងារកាកបាទក្រហមបានបើកប្រតិបត្តិការដាក់ផ្លាកសញ្ញាសម្គាល់ទីតាំងដែលមានគ្រាប់មីនបានមួយផ្នែកហើយដើម្បីរងចាំការបោសសម្អាតក៏ប៉ុន្តែក្រោយហេតុការណ៍បាក់ទំនប់ទឹកកាខូវកាកាលពីថ្ងៃអង្គារកន្លងទៅតំបន់នេះត្រូវទឹកជន់លិចហូរគួចត្របាញ់នាំយកទាំងផ្លាកសញ្ញាហើយអាចប្រហែលជាគ្រាប់មីនជាច្រើនគ្រាប់ឲ្យរសាត់រាយប៉ាយទៅតាមខ្សែទឹកអ្នកជំនាញរូបនេះបានថ្លែងការបារម្ភថាចាប់ពីពេលនេះទៅគេមិនដឹងថាគ្រាប់មីនទាំងអស់នោះត្រូវបានទឹកហូរនាំទៅដល់ទីត្រង់ណានោះទីវាគឺជាគ្រោះថ្នាក់ខ្លាំងណាស់សម្រាប់ក្រុមសង្គ្រោះដែលចូលទៅជួយប្រជាជននៅតំបន់ដែលត្រូវទឹកជន់លិចគ្រាប់មីនខ្លះអាចត្រូវទឹកហូរនាំទៅឆ្ងាយនៅខាងក្រោមគំរាមដល់សុវត្ថិភាពប្រជាជនសូមបញ្ជាក់ថាទំនប់វារីអគ្គិសនីកាខូវកាត្រូវបានបាក់ធ្លាយដោយការបាញ់ផ្លោងគ្រាប់ចំអ៊ុយក្រែននិងរុស្ស៊ីបានចោទគ្នាទៅវិញទៅមកថាជាអ្នកធ្វើរឿងនេះប្រជាជនជាច្រើនពាន់នាក់ត្រូវបានអាជ្ញាធរទាំងសងខាងជម្លៀសចេញខណៈទឹកបានជន់លិចភូមិនិងទីក្រុងមួយចំនួននៅតំបន់ខាកសុនយោងតាមការកបាតក្រហមអន្តរជាតិទោះមិនមានតួលេខច្បាស់ក៏ដោយតែគេជឿថាតំបន់ខាកសុននេះត្រូវបានកងទ័ពទាំងសងខាងដាក់បង្កាយគ្រាប់មីនក្នុងចំនួនដ៏សន្ធឹកបញ្ហាប្រើប្រាស់គ្រាប់មីននៅក្នុងដីនៅតាមសមរភូមិប្រយុទ្ធនៅអ៊ុយក្រែនត្រូវបានអង្គការសហប្រជាជាតិទាញសញ្ញាអាសន្នរួចហើយនិងបានអំពាវនាវឲ្យភាគីជម្លោះត្រូវតែបញ្ឈប់ជាបន្ទាន់ប្រតិបត្តិការបោសសម្អាតទឹកដីអ៊ុយក្រែនពីគ្រាប់មីនគឺជាអ្វីដែលសហគមន៍អន្តរជាតិបានផ្ដោតការយកចិត្តទុកដាក់យ៉ាងណាមិញនៅទីស្នាក់ការអង្គការកាកបាទក្រហមអន្តរជាតិក្បែរទីក្រុងហ្សឺណែវអ្នកជំនាញទើបតែបានបង្ហាញយានដ្រូនប្រភេទថ្មីដែលអាចហោះពីលើដឹងថាត្រង់ណាមាននៅក្នុងដីតាមរយៈការចាប់កម្ដៅយោងតាមលោកស្រីប្រធានកាកបាទក្រហមអន្តរជាតិមនុស្សម្នាក់អាចដើររាវរកគ្រាប់មីនក្នុងបរិវេណ50ម៉ែត្រការ៉េក្នុងមួយថ្ងៃតែយានដ្រូនពិសេសនេះវិញអាចធ្វើបានក្នុងទំហំដល់ទៅ100,000ម៉ែត្រការ៉េក្នុងមួយថ្ងៃ RFI FF